ជាតិក៏ក្រោយទៀតហើយសប្តាហ៍នេះធានាថាសប្បាយនិងជួយចិត្តដិតអារម្មណ៍ជាមួយនឹងសកម្មភាពក្រៅឆាកនៃការថតខ្សែភាពយន្តភាគបុរាណតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរគឺរឿងចៅធំចៅសាញ់និងពិធីសម្ពោធរឿងនាងនាថបានដំបងដែលមានតារាជាច្រើនកកកបានទៅចូលរួមហើយអ្វីដែលមិនអាចខកខានបាននោះគឺខ្សែភាពយន្តនេះកំពុងតែចាក់បញ្ចាំងនៅតាមរោងភាពយន្តផងដែរជុំជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងរឿងចៅធំចៅសាញ់សូមកុំភ្លេចតាមដានទស្សនាក្នុងកម្មវិធីរឿងវេលាម៉ោង 18:30 នាទីរហូតដល់ម៉ោង 19:00 យប់នៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5នាំមកជូនដោយខារ៉ាបាវអ៊ីឈីតាន់តាវ៉ាន់ដេងថ្នាំដុសធ្មេញផ្កាឈូក2ត្រីខសញ្ញាមកុដទឹកត្រជាកាមាសប្រេងកូឡាតាប៉េ